បាទលោកនាយនាងជាទីមេត្រីសពអតីតឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងត្រូវបានសាច់ញាតិនិងក្រុមគ្រួសារដង្ហែយកទៅបូជានៅវត្តចម្ពូវ័នស្ថិតនៅក្នុងសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យក្រោយពីតម្កល់ធ្វើបុណ្យរយៈពេល6ថ្ងៃកន្លងទៅនេះនៅនឹងគេហដ្ឋានរបស់លោកនៅម្ដុំផ្លូវភ្លោះអូរុស័យក្នុងខណ្ឌ7មករារាជធានីភ្នំពេញសេចក្តីជូនដំណឹងរបស់សាលាក្រុងភ្នំពេញឲ្យដឹងថាសពលោកគង់សំអល់មន្ត្រីជាន់ខ្ពស់នៃក្រសួងព្រះបរមរាជវាំងត្រូវបូជានៅព្រឹកថ្ងៃទី6ខែកញ្ញាឆ្នាំ2024នេះតាមដំណាយផ្លូវនៃការហែសពសាលាក្រុងឲ្យដឹងថាមហាវិថីមួយចំនួនក្នុងក្រុងភ្នំពេញត្រូវបិទនិងបញ្ជៀសចរាចរណ៍ដោយគិតចាប់ពីគេហដ្ឋានរបស់លោកតាមរុក្ខវិថីសម្ដេចបានឆ្ពោះទៅមហាវិថីព្រះនរោត្តមដោយឆ្លងកាត់ព្រះបរមរាជវាំងផងមុននឹងទៅដល់វត្តចម្ពូវ័នតាមការជូនដំណឹងរបស់សាលាក្រុងពិធីបូជាសពនៅព្រឹកនេះគឺលោកហ៊ុនសែនប្រធានព្រឹទ្ធសភាមានភារៈជូនភ្លើងបូជាសពលោកគង់សំអល់ដែលកាន់តំណែងខ្ពស់បំផុតនៅក្នុងក្រសួងព្រះបរមរាជវាំងតាំងពីឆ្នាំ1998មកបានទទួលមរណភាពកាលពីថ្ងៃទី2ខែកញ្ញាឆ្នាំ2024ក្នុងជំន ਮੀ យុ94ឆ្នាំដោយជរាពាធគេសង្កេតឃើញថានៅពេលលោកគង់សំអល់ទទួលមរណភាពមិនបានប៉ុន្មានម៉ោងស្រួលបួលផងមន្ត្រី2រូបត្រូវបានត្រាស់បង្គាប់តែងតាំងភ្លាមៗជំនួសលោកគង់សំអល់ការផ្ដល់តួនាទីថ្មីនេះត្រូវរងការរិះគន់ថាជាការប្រញាប់ប្រញាល់ហួសហេតុក្នុងពេលសពមិនទាន់ទាំងបានរំកិលទៅបូជានៅឡើយផងក៏ចាប់ផ្ដើមរោគមនុស្សជំនួសកៅអីនេះភ្លាមដែរ